មកដើរលេងជាមួយខ្ញុំទៅទីក្រុងប៉េកាំងរយៈពេល3ថ្ងៃអញ្ចឹងថ្ងៃទី1គឺយើងត្រូវទៅពលានយន្តហោះ Techno ដើម្បី check in អវ៉ាន់ពេលដែល check in ហើយគឺខ្ញុំទៅ Premium Lounge ដើម្បីញ៉ាំអាហារពេលព្រឹកយក power ដើម្បីឡើង boarding លើកនេះដែរគឺខ្ញុំត្រូវទៅ transit នៅទីក្រុងហុងកុងរយៈពេល2ម៉ោងណាប៉ុន្តែពេលទៅដល់ទីក្រុងហុងកុងគឺថាភ្លៀងអញ្ចឹងទៅល្មមដល់ទីក្រុងប៉េកាំងគឺថាយប់ម៉ោង9ណពេលទៅដល់ហើយហើយគឺយើងត្រូវជិះ train ដើម្បីទៅយក suitcase ហើយទៅសម្រាប់នៅសន្តាគារបន្ទាប់មកថ្ងៃទី2គឺយើងញ៉ាំអាហារពេលព្រឹករួចគឺយើងចេញដំណើរទៅ Temple of Heaven ដែលកន្លែងស័ក្តិសិទ្ធិដែលស្ដេចចំនួនមុនគឺគាត់ទៅបួងសួងយកសំណាងល្អណាបន្ទាប់មកគឺយើងទៅធានអានមិនគឺជាវិហារដ៏ធំនិយាយទៅពេលទៅដល់គឺខ្ញុំនឹកឃើញពេលដែលខ្ញុំនៅក្មេងៗចូលចិត្តមើលរឿងចិនបុរាណពេលរួចហើយទៅគឺយើងមកញ៉ាំអាហារពេលថ្ងៃញ៉ាំរួចហើយគឺយើងមកដើរលេងវិថីវ៉ានហ្វូជីងនិយាយទៅគឺមកទិញ shopping មកញ៉ាំអីមកទ្រីងអីគឺថាឆ្ងាញ់ខ្លាំងមែនតើបន្ទាប់មកគឺញ៉ាំអាហារពេលល្ងាចរួចគឺយើងនឹងត្រឡប់ទៅសន្តាគារវិញដើម្បីយក power ដើរថ្ងៃបន្ទាប់សម្រាប់ថ្ងៃទី3គឺយើងទៅដើរលេងហើយនឹងទស្សនាកន្លែងគេផ្សព្វផ្សាយពីថ្នាំចិនមួយហើយទៅគឺយើងដើរលេងនៅ Great Wall of China និយាយទៅគឺថាសកម្មភាពអីគឺស្អាតស្អាតមែនតើព័ទ្ធដោយភ្នំណាបន្ទាប់មកគឺយើងមកញ៉ាំអាហារពេលថ្ងៃរួចទៅបេះផ្លែឈើរួចសកម្មភាពចុងក្រោយគឺយើងមកដើរលេងនៅ Beijing Olympic Park ញ៉ាំអាហារពេលល្ងាចរួចគឺយើងដេកសម្រាប់យក power ដើម្បីដើរលេងទីក្រុងសាំងហៃបន្ទាប់អរគុណ។